ចាំមានតេឡេពីរគ្រាប់ហ្នឹងណាបង បាទបាទហ្នឹង បាទខ្ញុំបងប្រើឆ្លាក់គ្នាហ្នឹង ខ្លាចវាអស់ថ្មហ៎ បាទប្រើហ្នឹងដល់កុំឲ្យទុកចោលយូរពេក OK បាទយកមកប្រើធ្វើការប្រើវាវិញវាអត់ឆាញវាអត់ឆ្លង អញ្ចឹងហ៎ អញ្ចឹងបងឆ្លាក់គ្នាហ្នឹងអានេះមួយខែនេះមួយខែ អឺ បាទ បាទបាទបាទ អញ្ចឹងចំណែកឯលេខកូដនេះអានេះលេខកូដស៊ីនរបស់វាមក បាទបាទហ្នឹងហើយប្រើហើយ បាទអានេះអត់ទេ copy បាទអានេះ copy នៅណាគេ copy ឲ្យបងប្រើបានតេឡេពីរគ្រាប់បាទនេះស៊ីនរបស់វាហ្មង អូវាមានបាកូ បើសិនណាបតនេះវាខូចវាមានបញ្ហាអីយើងដូរបតចេញត្រូវការលេខកូដនោះបើសិនណាបងអត់មានលេខកូដនោះទេដូរអស់ច្រើនមុខហើយវាមាន ECM ផងវាមាន tele ផងវាមានបតផងអានេះអស់លុយច្រើន បាទ បើថាបងមានលេខកូដហ្នឹងដូរទៅបតមកវាអស់លុយតិចវិញណាចំណែកឯ tele tele វាមានភ្លើងពីរពណ៌បងណា បាទ បើសិនណាពណ៌ខៀវនេះពណ៌ធុយចេកហ្នឹងអាហ្នឹងមានន័យថាបងប្រើដុំសោនេះហើយមុននឹងបងកាច់បងអុកជាមួយសិនស្កត់វាចូលទៅក្នុងទៅបាទមានសញ្ញាសោនៅលើតាប្លូនេះហើយអញ្ចឹងបងកាច់ទៅណាតង់នេះកន្លែងអក្សរនេះអានេះបើកែបបាទបងជិះបងចុះពីលើម៉ូតូបងលុកវាចោលទៅបើលុកបងស្កត់ឲ្យបាន1វិទៅ2វិនាទីមកចេញពណ៌ក្រហមបាទអឺចេញពណ៌ក្រហមហើយតែលេនឹងក្បែរហ្នឹងក៏កាច់អានេះអត់ដើរដែរហ្នឹងយើងលុកវាចោលបាត់ហើយ បាទ បើសិនណាបងចង់ប្រើវាវិញបងស្កត់កន្លែងសញ្ញាសោនេះឲ្យបាន1វិទៅ2វិនាទីមកវាចេញវាដូរពណ៌វិញចេញពណ៌ខៀវនេះអញ្ចឹងបងប្រើវិញបានហើយ បាទ បាទ ចាក់អាអាចាក់វាលន់អត់ទេអត់ទេចាក់ចាក់វាប៉ះលន់គឺ បាទអានេះមានបង OK ខាងលើ អានេះបេតុងវាខាងលើ បាទ ណាបេតុងខាងលើនេះអានេះវាមានសម្លេងពីរអាមួយប៉ាសេកអាមួយទៀតបងយកទៅកន្លែងផ្ញើមិនដឹងថាអ្នកផ្ញើគេបងម៉ូតូបងទុកនៅខាងណាអញ្ចឹងបងចុចណាតេឡេទៅក៏ដឹងដែរវាអាចនឹងពីហ្នឹងទៅដល់ផ្ទះមុខនោះក៏ចុចបានដែរបាទនេះបាន100យូ100ម៉ែត្រជាងហើយបើសិនណាសញ្ញាសោនេះអាបតង់ខាងក្រោមនេះហ្នឹងជាបានអា2ម៉ែត្រ4ជ្រុងឯង បាទ លើពី2ម៉ែត្រ4ជ្រុងជាដុំសោនេះដាច់អត់ដើរទេណាអានេះបើសិនណាបងចុចមួយទេនេះប៉ះសែចាណា ហ្នឹង បងចុចលើតេឡេមួយទៀតបាត់បាត់ហើយបងប៉ះទៀតស្រែកទៀតបាទហើយបើសិនណាបងថាចង់ផ្ដាច់វាលែងឲ្យប៉ះស្រែកបងយកតេឡេមកក្បែរហ្នឹងមកបងអុកដុំសោមួយបាទអុកដុំសោមួយប៉ះលែងស្រែកទេបងយកស្រែកទៀតបងចុចមួយទៀតមកណាអាហ្នឹងប៉ះទៅស្រែកទៀតដែរ អុកមួយផ្ដាច់ប៉ះទៀតស្រែកទៀតអញ្ចឹងបងផ្ដាច់មកអានេះសំឡេងវាទី1សំឡេងទី2បងចុចទី1អញ្ចឹងចុចទី1វាលើកទៀតអាហ្នឹងតែប៉ះស្រែកហើយបងចុចឲ្យបាន2ដងទៅ3ដងទៅវាដូរសំឡេងហើយអានេះសំឡេងយើងដើររកម៉ូតូអត់ដឹងកន្លែងផ្ញើវាបងម៉ូតូបងនៅទុកនៅខាងណាអញ្ចឹងបងចុចទៅដឹងហើយ ចុះមកជិះលឺទីទៅយើងនៅឆ្ងាយមកលឺទីទៅ លឺ លឺ យើងចុចទៅលឺបាទ អឺ ហើយបើសិនណាប៉ះស្រែកនេះបងចុចលើកទី1ដូចចុចទីតវាលឺដល់ទីតប៉ុណ្្នឹងហើយអានេះលឺខ្លីដែរបើសិនណាអាយើងដើររំទៅវាលឺសំឡេងវាយើងវែងតិចចំណែកអានេះជាលេខកូដនេះបងវាយបន្ទាន់ទីបានប្រការណាបងទៅកន្លែងធ្វើការចៃដល់នេះគឺបាត់តេឡេ ហ្នឹង ខ្ជិលឲ្យអ្នកផ្ទះយកតេឡេមកគ្រាប់ទៀតយកមកឲ្យបងអញ្ចឹងបងមានលេខកូដនេះបងវាយបន្ទាន់ជិះមកផ្ទះយកតេឡេមួយទៀតមកក៏បានដែរខ្ជិលឲ្យនៅឆ្ងាយបងមានតែលេខកូដបងវាយបន្ទាន់មកកាច់ជិះមកដល់ផ្ទះវិញហើយចានេះខ្ញុំលុបចោលអស់មានន័យថាជ្រុបអាហ្នឹងថាអូថាជ្រុបបាត់តេឡេបង ហ្នឹងហើយហ្នឹងហើយ បងកាយអត់កើតទេអញ្ចឹងបងមានលេខកូដនេះបងវាយបន្ទាន់បើសិនណាលេខ2បងអុកដុំសោ2ដងលេខ5នេះបងអុក5ដងមកមកទី1បងស្កត់ឲ្យវាបាន1វិទៅ2វិនាទីមកបាទស្កត់ឲ្យវាជាប់ទៅចេញសញ្ញាសោនេះ អញ្ចឹងបងអុកមួយឲ្យជាប់លេខម៉ានលេខ2ហ៎បងអុក2ដងទៅវាលូតតិចទៀតបងអុកលេខចូលទៀតលូតទេអញ្ចឹងអុកលេខ5ចូល1 2 3 4 5ណាលូតទៀតបងអុកលេខ1ទៅលេខ1ចូលណា1យ៉ាក់នេះទៅ3 1 2 3បើសិនណាបងអុកលឹះលេខឬមួយក៏ខ្វះលេខក៏វាអត់ឲ្យដែរ1 1 2 3 4 1 1 2 3 4 5 6 1 2បងអុកហើយអស់អាសូលីណយវាខាងក្នុងវាលុតប៉ឹកបងអាចកាច់បានហ្នឹងណាបាទអញ្ចឹងបងកាច់មកជីមកដល់ផ្ទះបានមិនថាពីខេត្តមកពេញពេញទៅខេត្តហ្នឹងអញ្ចឹងបងជិះមកដល់ផ្ទះបងកាច់សោបិទកាច់សោបិទអញ្ចឹងសញ្ញាសោនេះវានឹងជាប់ចឹងរហូតសញ្ញាសោនេះវាជាប់នឹងចឹងរហូតនៅអញ្ចឹងបងធ្វើការបដាច់វាបងស្កត់ដុំសោនេះឲ្យបាន1វិទៅ2វិនាទីដែរទៅដាច់ហើយអញ្ចឹងវាដាច់អស់បងយកតេឡេមកបងបើកឲ្យចេញពណ៌ខៀវនេះមកបងប្រើបានវិញធម្មតា អូខេ បាទ អស់ហើយណា បាទអស់ បាទអរគុណច្រើនចា។